នេះទៅអូខេអ្នកនរនេះសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំមួយទៀតហើយវីដេអូនេះខ្ញុំធ្វើវីដេអូ DIT WAY អរ React ទៅបទចម្រៀងរបស់ DIT WAY ដែលមានឈ្មោះថា Back to 20 City យេអូលេលេមកដឹកទៅខោអូជិតទៅអូខេអ្នកនរនេះកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំបានមួយផងហើយបទនេះខ្ញុំឃើញថាគាត់ទំតែតលាក់មកទេដូចជាប្រហែល10ម៉ោងជាងនេះខ្ញុំដឹងអូខេឥឡូវខ្ញុំឆែកមើលសិនឆែកមើលសិនឆែកមើលសិនអូខេ17ម៉ោងហើយបានចំនួន5220 view អូល្បីអស្ចារ្យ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 អូខេអ្នកនរនេះអ្នកកុំភ្លេចចុច Subscribe Channel YouTube របស់បានជួយខ្ញុំអ្នកមួយផងជួយផ្តល់ជាមតិខ្ញុំនេះបានខ្ញុំបានអ្នកមួយផងហ្នឹងអានេះគេកុំឲ្យខាត់ទៅយូរចូលស្ដាប់តែម្ដងថាថាបតគាត់មិនវិញ Hey y'all back to the old school what the love they should be on the bay people on the bay with my fucking old flow they got play me ក្បាលសំឡឹងមើលទៅលើសមត្ថភាពពេញខ្លួនមានស្ទើរស្ទើរសាប់ដល់ឡោកាយខ្លួនឲ្យលោមើលថាមិនត្រូវភ្នំមួយវាឲ្យរំគោះរំកើ I'm back to the flow បើកឡានចាប់ដៃចាប់ចង្កូតផងប្រូបី + 21វា8ឆ្នាំតាម7ឆ្នាំចុះហី7ឆ្នាំយូរដែរណាអូខេណាតោះនេះឥឡូវអត់ដឹងទៅអត់ចូលដៃទៅគិតអីចូលធ្វើការកាច់ដាក់គេហ្មងធ្វើដើររត់រឿងគេហើយអាទៅមកដល់ក្នុងស្ទូឌីយោគួយរំដំណាក់ឯងខ្ញុំដូចចៃវិញអូអលេចូលញ៉ែញ៉ែញ៉ែអូខេអ្នកទាំងអស់គ្នាគេថាវីដេអូមួយនេះគឺបានបញ្ចប់ទៅត្រឹមនឹងហើយហើយ DIT WAY ក៏ទម្លាក់បទនេះមួយមករៃរាប់អំពីជីវិតរបស់គាត់ការតស៊ូអូខេគ្នាជីវិតរបស់អ្នកជោគជ័យគឺអត់មានអីនិយាយអីក្រៅពីការតស៊ូបញ្យលប្រាប់ពួកយើងគេហើយបើយើងខំប្រឹងដូចគាត់ទៅ7ឆ្នាំ8ឆ្នាំជោគជ័យបាត់ហើយខ្ញុំវិញសរសៃ10ឆ្នាំអូខេអ្នកទាំងអស់គ្នាវីដេអូនេះសូមបញ្ចប់ទៅត្រឹមនឹងហើយកុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំបានដែរមួយផងខ្ញុំនឹងធ្វើវីដេអូ React នេះជារៀងរហូតជួយបណ្ដាលចិត្តឲ្យមួយផងណា
វិញសើចខ្លះអីខ្លះទៅមើលឲ្យសើចខ្លះទៅហើយបំពេញចិត្តទៅ comment មើលថាមើលចាំមើលអូខេហ្នឹងហើយអូខេបាយបាយធម្មហ្នឹងណាបាយបាយ